ចាជំរាបសួរបងបងទាំងអស់គ្នា។ចាបងបងទាំងអស់គ្នាវ៉ាន់នេះយើងទៅតែតម្លៃហើយចាដែលបងបងតាមខេត្តហ្នឹងចាគាត់កំងយកទៅបាញ់តំណាំស្វាយហើយនឹងតរេនរបស់គាត់ណាបងបងចានិយាយទៅមានមួយឈុតនេះចាបងបងអាចប្រើប្រាស់បានទៅលើការបាញ់ថ្នាំគ្រប់ប្រភេទតំណាំតែម្ដងណាបងបងចាមិនថាតំណាំស្វាយចាំទីតរេនស្រូវអីទេចានិយាយទៅគឺបងបងអាចប្រើប្រាស់បានគ្រប់ប្រភេទតំណាំតែម្ដងចាតែឈុតនេះដែរគឺយើង បំពាក់ជាមួយប្រភេទចាក្បាលម៉ាស៊ីនសាំងចាកម្លាំង8សេះកម្លាំងដែលជាប្រភេទក្បាលម៉ាស៊ីនច្រៀងហើយក្បាលបូមវិញចាកម្លាំង3សេះចាសម្រាប់ឈុតនេះដែរគឺបងបងចាអាចធ្វើការបាញ់បានរហូតទៅដល់គ្នា3នាក់ណាបងបងចាមានរុន3ដែលបងបងចាអាចធ្វើការបាញ់បានរហូតគ្នាទៅដល់3នាក់ហើយអាចអូតយោបានរហូតទៅដល់400ម៉ែត្រផងដែរចាបងបងអញ្ចឹងសម្រាប់បងបងទាំងអស់គ្នាចាដែលមានតម្រូវការទៅលើប្រភេទ ឈុតបាញ់ថ្នាំនេះចាបងបងអាចធ្វើការតំណតំណងបានមកកាន់ page ផ្ទាល់ឬក៏លេខទូរស័ព្ទដែលមាននៅលើ page ស្រាប់តែម្ដងណាបងបងទាំងអស់គ្នាចាអរគុណច្រើនបងបងទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូនេះចាជួបគ្នានៅវីដេអូក្រោយជម្រាបលា។